phenomenological research មិនដឹងបកថាម៉េចមិនមែនមិនព្យាយាមបកទេតែមិនដឹងថាដាក់ថាម៉េច phenomenological research វាមិនខុសអីពី ethnographic research ទេចឹងខ្ញុំសុំហៅកាត់ខ្លីៗដើម្បីក្រុមហៅពាក្យពេញវិញវិញបាទហៅ ethnography ហើយនិង phenomenology អាខ្ញុំហៅខ្លីៗណាចឹង phenomenology វាអាចមានខុសអីពី ethnography ទេ ឃើញនិយាយគាត់ទេហើយគាត់វាមិនមែនខុសអីពី case study ប្រុស case study យន្តក៏ដូចយន្តនេះ case study គឺវាមួយ case ពីរ case អާអូខេតោះ phenomenalogy យន្តក៏វាអាចមានអញ្ចឹងដែរគាត់ជិ case study អញ្ចឹងទៅអញ្ចឹងអញ្ចឹងឈប់និយាយរឿងហ្នឹងទេណាអូខេឥឡូវយើងមិននិយាយពី phenomenalogy និង ethnography phenomenalogy វាជាការសិក្សាស៊ីជ្រៅទៅលើបាតុភូតទៅលើបញ្ហាប្រឈមអីមួយអញ្ចឹងដូចតាគ្នានឹងដូចតាអីកេះដូចតា ethnography អញ្ចឹង តាម phenomenology សម្ភាសន៍សត្វតោះ phenomenology សម្ភាសន៍សត្វយកតណ្ណ័យតាមរយៈការសម្ភាសន៍សត្វនេះគ្រូអញ្ចឹងអាអាពពាន់ជាមួយនឹង narrative មន្តភាសន៍សត្វដែរហៅមាន phenomenology បាទអឺក៏វាតម្រង់នឹងតែ Phenomenology វាអត់ទៅពាក់ព័ន្ធសម្ភារពាក់ព័ន្ធជាមួយនៅប្រវត្តិពាក់ព័ន្ធជាមួយនឹងបတ်ពិសោធន៍ជីវិតឆ្លងកាត់ដំណើរជីវិតជីវន្តភៀសខ្លួនមករស់នៅជំរំអីគេជិយដែនមិនអានឹងហ្នឹងឯងតាកាលណាសម្ភារសត្វតែពាក់ព័ន្ធអារឿងយ៉ាងចឹងចឹងវាទៅជា narrative ឃើញហ្នឹងចឹង phenomenology វាជាការសម្ភារបញ្ហាធម្មតាវាមិនមែនជារឿងប្រវត្តិអញ្ចឹងទេ តើវាអាចដូចជាដូចជាអីគេអាខ្ញុំលឹកខេស្មួយតាខេ1ណាអត់តន់ពយល់នៅក្នុង A 3នេះខេសាលាមួយដែលយើងចំណាំទទួលស្គាល់គឺតាមវត្តបោមែនទេតាមវត្តបោនៅស িম រាបនេះតាមវត្តបោគឺសាលាគំរូមួយដែលយើងយកធ្វើជា best practice បានពេលដែលយើងពេលដែលយើងចង់សិក្សាយើងយើងសិក្សា យើងសំភាសុតយើងណាត់គណៈគ្រប់គ្រងណាត់គ្រូណាត់សិស្សណាត់សាគុមបិដាបិដាសឹងអញ្ចឹងណាសំភាសយើងសិក្សាតាមរយៈការសំភាសុតបែបនេះគឺ Phenomenology okay. តោះ Phenomenology តែខេសដដែលនឹងយើងសំភាស3 4ភាកគេពពាន់មិនដដែលតែយើងទៅនៅក្នុងនឹងនេះ តែយើងទៅនៅក្នុងក្នុងនឹងយើងជាផ្នែកមួយនៃបរិបត្តិនឹងដែរឃើញទេនេះ phenomenology ផ្សេង ethnography ជាការសិក្សាស៊ីចម្រុះទៅលើរឿងតងអស់នឹងដែលអ្នកត្រាវជ្រាវចូលខ្លួនទៅប្រពន្ធនឹងបរិបត្តិតែខ្លួនក៏កំពុងសិក្សានេះជា ethnography ចូលតាមរយៈណាយើងអាចទៅធ្វើជាគ្រូសមាជិកបុគ្គលិកប្រជាចាត់ឬក៏ធ្វើជាទីប្រឹក្សានាយកគណៈគ្រប់គ្រងឬក៏ឆ្ឯងចឹងទៅ បេះធម៌មានច្បាប់ទៅតិចតលួចទៅធ្វើបលំខ្លួនដោយចារិកចារជនយ៉ាងគេដេញវាយឃើញណាយើងទៅដឹងហេតុអីព្រោះបើកាលណាយើងប្រើតើ Phenomenology វាអត់បានធម្មជាតិពិតនៃបរិបត្តិនឹងមកប្រមាណទេយើងដឹងឯថាមនុស្សគឺជាសัตว์ដែលពូកាយសំដែងអឺ រៀនកាន់តែខ្ពស់កាន់តែបូកកាយសម្ដែងយីអ្នកខ្លះរៀនមិនខ្ពស់ផងកាយសម្ដែងដែរយីអញ្ចឹងហើយបើសិននេះមិនអាចយល់ចិត្តកាបានមនុស្សជីវិតបូកកាយសម្ដែងបើយើងប្រើតែវិធី Phenomenology យើងមិនអាចទៅរួចទេឃើញទេអញ្ចឹងយើងត្រូវទៅមើលបរិបត្តិជាក់ស្ដែងជួនកាលយើងហៅភិក្ខុភិយពន់របស់សាលាវត្តបូមកវូពុកគាត់ឆ្ល ্লাই មកអេមលោនោះឆ្ល ্লাই មកអេមអញ្ចឹងយើងទៅជាមួយ យើងតើមើលសិស្សរៀនយ៉ាងម៉េចសិស្សវិជួយតំណាក់តំណងគ្នារៀនជួយគ្នាឬគ្រូយ៉ាងម៉េចបើរៀនណាត់ថើម៉េចមានក្លឹបសិក្សាឬមានអីគណៈគ្រប់គ្រងយ៉ាងម៉េចប្រជុំដឹកនាំគ្រូតើគណៈគ្រប់គ្រង leadership យ៉ាងម៉េចអាអូខេសហគមន៍បេតាបេតាចូលរួមយ៉ាងម៉េចមានលក្ខណៈបកាត់បខំទេឬក៏ពេញចិត្តឬក៏នេះគឺ isno graphy យើង researcher តើពាក់ព័ន្ធជាមួយ តែមិនសតែរឿងដែលយើងចង់ច្បាស់យើងទៅធ្វើចឹងបានទេនេះយើងតោះនេះរឿងខ្លះយើងទៅមិនបានទេតោះអត់រឿងខ្លះណាយើងចឹកសាបានតែរយៈការសម្ភិះទេយើងទៅវាអត់បានដូចជារឿងអីគេដូចជារឿងជីវិតជនភៀសខ្លួននៅតាមជំរំជនភៀសខ្លួនជ័យដែនចឹង ពួកគេត្រឡប់មកវិញយើងសំភារបានយ៉ាងម៉េចយ៉ាងម៉េចតែពួកបើយើងចង់ទៅមើលពួកគេហ្នឹងវាលែងមានហើយហ្នឹងមានមកពីណាតែឬក៏ជំរំជួនពេលខ្លួននៅតែមានតែពេលដែលទៅវាគ្រោះថ្នាក់ដល់ជីវិតយើងទៅធ្វើម៉េចបានមិនគួរទៅទេចឹងប្រើត្រឹម phenomenology សំភារទៅគ្រប់គ្រាន់ហើយបានហើយតោះនេះចឹងវាអាស្រ័យលើបរិបត្តិ Facebook តែសំភារសុទ្ធវាមិនបានធម្មជាតិនៃបរិបត្តិនោះទេ តែគ្រោះថ្នាក់យើងទៅដែរ researcher ឃើញហ្នឹងយើង researcher មាន iron man ហ្នឹងណាឬអត់បានទេអញ្ចឹងតែក្នុងនេះគឺ phenomenology និង ethnography ខ្ញុំបញ្ចូលម្ដងបានទាំងពីរតែយើងណាបានទាំងពីរអញ្ចឹងអានេះគឺដូចដូចនេះអារម្មណ៍និងបັດពិសោធន៍របស់គ្រូក្នុងការបង្រៀនដំណានិងសំឡេងតម្ពងតែប៉ុន្តែវាភ្ជាប់ជាមួយគ្នាវាភ្ជាប់ជាមួយអត្តបទស្រាវជ្រាវនេះឃើញទេ classroom teacher feeling and experience ក្នុងនេះគឺពាក់ព័ន្ធជាមួយនឹង យើងដឹងហើយថាពេលដែលតពរៀនដបងដបងព្រមអណ្ណានព្រិនអីផ្សេងៗដាក់ដបងអីចឹងហ្នឹងណាវាពាក់ពាន់ជាមួយនឹងគ្រូភៃអូភៃអូជួបប្រទេសរឿងលំបាកឬកុំស្រួលឬក៏ចង់បោះបំអារម្មណ៍អីផ្សេងៗចឹងហ្នឹងណាឃើញទេអញ្ចឹងទេគឺមិនមិនមិនចេះតាំងងាយប្រមាណហ្នឹងនេះវាពាក់ពាន់ជាមួយនឹងអីគេអូជួនកាលតដល់ចង់បរៀនជួនក៏ចង់បោះបងឈប់រត់ចោលសិនឃើញទេអញ្ចឹងទេ គេសិក្សាមើលថាន okay. េះអាប្រិនតំបងប្រុសបហកបកក៏ជានមានរឿងថានេះអាប្រិនតំបងនឹងគ្រូច្រើនតរត់ទៅបងបងអញ្ចឹងវាប្រកាសជានមានរឿងអីហើយអញ្ចឹងតមើលមើលហើយនៅពេលដែលយើងដឹងថាអូនេះពេលដែលយើងទៅប្រៀនអាគណៈតំបងនោះវាមានរឿងចេះកាលឡើងកាលឡើងពេលនោះអ្នកប្របដាគ្រូណាត្រូវដឹងថាអូខេឬក៏អ្នកអ្នកអីកែអ្នកស Suppor តទៅដល់គ្រូគ្រូដែលចាញ់ខ្ញុំអញ្ចឹងវាគួរតែមានឧដរតាមសាលាមួយគួរមានអា Suppor តហ្នឹងអាអា Service ហ្នឹងអា Service ហ្នឹងសម្រាប់ Suppor ត លោកគ្រូភាកច្រើនមកប្រៀនជួបរឿងហ្នឹង stress fear ឬក៏ឬក៏អារម្មណ៍ចង់បោះបង់ឬក៏ភីបមិនជាជាឬអីផ្សេងផ្សេងហ្នឹងចឹងណាអូខេតែគាត់មានភីបសบายគឺអាចតែសบายនៅពេលណានេះហ្នឹងទេយើងត្រូវដឹងគណៈគ្រប់ក្រុមសាលាឬក៏យើងជាអ្នកដឹកនាំគ្រូមើលការខកត្រូវគ្រូយើងត្រូវដឹងថាអូខេទៅរៀបចំយ៉ាងម៉េចអីយ៉ាងម៉េចដើម្បីតុបតុលគាត់រត់ចោលខ្លាចអាច ចឹង research វិធុបភ្ជាប់ជាមួយនឹងរឿងតូចចឹងមិនធ្វើហើយហើយក៏ចប់ហើយហើយក៏ចប់មិនទេចឹងឯងបានឲ្យគិតបញ្ហាមុនធ្វើនឹងអញ្ចឹងទេនេះគឺនេះគឺប្រ pend ណាស់ហើយឥឡូវខ្ញុំអត់អាននេះគ្នាយើងណោះខ្ញុំអត់អាននេះគ្នាយើងអាចតអានបានក្នុងហ្នឹងណាអាចខ្ញុំដាក់ដាក់ខ្ញុំបរៀនវគ្គមុនមុនអត់មានទេតែខ្ញុំក្រឲ្យមេរៀនយើងព្រោះខ្ញុំត្រូវបន្ថែមហ្នឹងដើម្បីឲ្យគ្នាយើងមិនបាច់ប្រអារម្មណ៍ច្រើនពេកពីមុនខ្ញុំនិយាយទៅដូចនិយាយនៅក្នុង អាដាញ់រោងភ្នំបាទភ្នំចន្ទុកអញ្ចឹងណាដូចតូរៀនសិលសាអញ្ចឹងណាអូមិនមិនឃើញទេគ្រូតែមានតែនេះបន្តិចមានអីអញ្ចឹងនិយាយអាលោកខ្ញុំដាក់ឲ្យឧទាហរណ៍ឲ្យគ្នាយើងថាអូខេបានជា concept បន្ថែមនេះគឺខ្ញុំបញ្យល់មែនទេណាវាទៅជាមួយគ្នាណាវាទៅជាមួយគ្នាវាខុសត្រង់រឿងដែលអ្នកស្រាវជ្រាវទៅនៅក្នុងណឹងដែរទៅនៅក្នុងណឹងដែរអញ្ចឹងទេគឺ យើងអ <trisa> ាចច្ររឹតធ្វើ ethnography ក៏ធ្វើទៅគ្រូបាក់អញ្ចឹងមានគេធ្វើដែរមិនអត់តែបរិបត្តិអប្របងបរិបត្តិអីមិនមែនបរិបត្តិដូចនៅក្នុងប្រៃមានក្លាមានតោមានពោះវែងមានអីណាអប្របងមានតករបស់ណាស្អីអូខេទៅឲ្យតែសាស្ប័នគេអនុញ្ញាតឲ្យយើងទៅអូខេទៅទៅបានហើយមានអី ឃើញទេអញ្ចឹងនេះជានេះជាបញ្ហាដែលយើងអាចទៅសិក្សាបែបយ៉ាងបាទនេះការដឹកនាំនិងក្របគ្រងការបរិញ្ញរៀនការអញ្ចឹងយើងទៅយើងមិនត្រឹមសំភាសគ្នាយើងឃើញអាចនឹងថាគ្រូអានេះដឹកនាំត្រឹមគ្រងសថាគមដូចគ្នានឹងគ្រូដូចតែគ្នាហ្នឹងឯងខ្ញុំថាហ្នឹងអានេះបើយើងសំភាសពួកគេសត Phenomenology តែអានេះបើយើងសំភាសពួកគេក៏សំភាសហើយយើងទៅចូលខ្លួនទៅក្នុងហ្នឹងទៀត ទៅតាមបានតុងកេតឲ្យណាក់សំភារមើលធម្មជាតិនៃការតំណងនយោជ័យស្ដីអេរេបាបានអាមេរិកពួកគេបើសិនជាពួកគេកុហកយើងអូខេយើងសំភារយើងបានកុហកមកហើយតែបើសិនជាយើងសំភារផងទៅមើលផងពួកគេកុហកយើងបើគេកុហកយើងគេគេប្រឹងធ្វើក្លូនណាគេធ្វើមិនក៏បានយូរដែរមិនចឹងយើងប្រកាសជាលេចធ្លាយអីមកយើងឃើញធម្មជាតិតំណងមែនតែនយ៉ាងម៉េចហើយឃើញណាត់ដូចចឹងគ្រូខំ គ្រូខំមាត់អក្រក់ណាកាចគ្រូខំកាចហ្នឹងមាត់អក្រក់ណាមកមករៀនជាមួយយកលុយមកអ້ອຍហ្នឹងស្ដីអស់វិញទៀតនៅដេញមកអ້ອຍរៀនទៀតគូខំនៅផ្ទះកាចយ៉ាងដែរមែនកាចខ្ញុំកាចតាំងពីខ្ញុំចេញធ្វើគ្រូខ្ញុំកាចអឺឃើញហ្នឹងអញ្ចឹងតែគឺពេលដែលយើងសំភះអាចថាខ្ញុំមិនកាចអញ្ចឹងខ្ញុំនិយាយកាចអីមានមាណណែនិយាយពិតដូចខ្ញុំជួនកាលណា តែបើយើងមើលចិត្តតែអូកាយឲ្យត្រេមមើលគុំពីបែបហូគុំស្ដែឲ្យហូនហឹមចឹងណាអញ្ចឹងទេគឺដូចគ្នាទេតែវិធីដែលយើងចោះទៅប្រម៉ូទទៅនេះគឺខុសគ្នាណាអូខេនេះតែប៉ុណ្្នឹងហើយអានេះគឺគឺគេចោះទៅពីសាលាវាជា visit អានេះគេហៅថា school visit យើងដឹងគេថា school visit ហ្នឹងគឺគេទៅមើលគេទៅអីដែរគេទៅគេទៅអីចឹងដែរទីទួចអីចឹងដែរណាមានន័យថាទេន័យថា researcher គឺទៅនៅក្នុងបរិបត្តិហ្នឹងសំភិះក៏សំភិះមើលក៏មើល type phenomenology nhat mphiasat ຖືដោយអ្នកធម៌អញ្ចឹងឃើញទេដាក់ទៅចិត្តវិភពពេះពេះពេះឲ្យវិភាកឲ្យទៅនឹងណានេះយើង